ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាពាក់កណ្ដាលខែ11ហើយតើចន្ទីពុកម៉ែបងប្អូនអ្នកខ្លះដែលមិនទាន់មានត្រួយចេញមកតិចឬក៏កៀងត្រួយបាទវាជាការពិតដោយសារតែអាកាសធាតុហ្នឹងនៅតែមានភ្លៀងធ្លាក់ជារៀងរាល់ថ្ងៃជាហេតុធ្វើឲ្យដីនៅក្នុងបរិវេណចំការចន្ទីពុកម៉ែបងប្អូននៅមានទឹកដក់ឬក៏ជុំទឹកដើម្បីដោះស្រាយទៅនឹងបញ្ហាកៀងត្រួយពុកម៉ែបងប្អូនគ្រាន់តែរងចាំឲ្យអាកាសធាតុវាប្រែទៅជាល្អវិញមេឃមានពន្លឺគ្រប់គ្រាន់ចាំយើងធ្វើការបាញ់ទាញត្រួយតើតើទៅនឹងសមាសធាតុទាញត្រួយយើងមានរំញោយខ្លាំងបូកជាមួយនឹងត្រួយខ្លាំងបាទអញ្ចឹងគុណប្រយោជន៍របស់សមាសធាតុទាំងពីរនេះគឺវាទៅរំញោចឲ្យត្រួយចេញមកស្រស់គ្នាល្អតងត្រួយធំថ្លោះត្រួយមានកម្លាំងហើយនឹងធម្មពលបាទស្លឹកឬក៏ត្រួយដែលចេញមកហ្នឹងវាមានពណ៌បៃតងដាច់បាទកាលណាដែលត្រួយចន្ទីពុកម៉ែបងប្អូនមានកម្លាំងឬក៏ធម្មពលគ្រប់គ្រាន់វាក៏ជំរុញនៅក្នុងដំណាក់កាលចេញផ្កាផងដែរបើសិនបើពុកម៉ែបងប្អូនមានចម្ងល់ឬក៏ចង់ប្រឹក្សាបន្ថែមអំពីដំណាំចន្ទីពុកម៉ែបងប្អូនអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណ